ឡាញ៉ាំលុយទី1ឆ្ងាញ់មែនណាយើងដាក់បុកម្ទេសរបស់យើងបុកម្ទេសកសាំងដាក់ម៉ាត់កែហាងកុំសក់ទៅមកណាសុំតោះណាជាសាយទៅមកណាអូខេយេបងតាបងឯហ្នឹងមានបន្លែមកពីណាខ្លះផាច់បាទមកពីស្រុកបាទអូបន្លែនេះខាយគេអូនអានេះស្រុកខ្ញុំគេហៅផក់វែនចតុលភ្នប់អានេះក្តាប់លប៉ោអូក្តាប់លប៉ោនេះគេហៅអីគេអានេះត្រប់ត្រួយត្រួយអានេះត្រួយក្បាលអូលប៉ោមែនណាបងអូនអើយចឹងនេះគេហៅអីអានេះគេហៅតែសាក់សាក់ក៏ដំណោណាបងអូនបងមកពីកាអានេះគេហៅពូជអីគេបងតែសាក់នេះគេហៅតែសាក់អាពូជផ្លែ3មានណា3ហាជួយមកពីបោកគេមែនណាអូខេតើឥឡូវយើងបានឃើញបន្លែហើយចឹងយើងចាប់ដាក់បុកប្រសាំងបន្លែគេធ្វើអីមុនបន្លែម្ទេសហើយនឹងខ្ទឹមនេះលីងលឿនណាស់ក្រុមការងារសួរសួរធាមអូខ្ទឹមនោះអត់បុកគេបងយើងលីងទាំងដុំមែននេះយើងលីងតែវាល្បែងសបកឯងបងផាយយើងឃៀនហ្មងកសាំងបងឆ្កែតា2កសាំងហ្នឹងបងផាយតែកសាំងខ្ញុំឆ្កែអស់4ហ្នឹងបងផាយនឹងស្រុកភូមិមានពួកម៉ាក់មានអីអត់មានបានអ្នកដែរ4 10អ្នកតែឡូគេបានប្តីអត់ប៉ុណ្ណាអូចាំតាល្បីចឹងទៅភូមិពួកម៉ាក់យើងនិយាយថាម៉េចវាថាអូផាយឯងបែបមិនមើលវាសារភូមិយើងដើរកាត់ទៅគេថាម៉េចគេថាអូឥឡូវល្បីដល់ហើយគេថាកផាយថាកផាយចុះចំសួរមួយផាយនៅពីក្រោយការផលិតវីដេអូនឹងពិបាកជាងគេអីគេពុំមានរឿងពិបាកកផ្លែងកផ្លែអីខ្លះឯណាដូចដាច់លុយពិបាកអត់អីទិញតែតោះស្រែចុះគេថាវីដេអូនឹងបានលុយមកដែរដបងអូដបងដបងអរេឡាកម្មវិធីទូទាស់លើកដបងចឹងអត់ភ័យអ្នកអត់ភ័យថាចឹងភ័យតិចតិចងាប់ភ័យទេតមានដកដង្ហើមទៅយើងផងអើបងសួរណៃអណៃពេលធ្វើនៅនោះចឹងត្រូវចំណាយពេលដូចថាដូចឥឡូវយើងធ្វើនៅវីដេអូឃើញធ្វើលឿនដល់ពេលនេះយូរចឹងអាចធ្វើវីដេអូមួយធ្វើរយៈពេលប៉ុន្មាន2 3ម៉ោងនឹងឃើញកាត់តាមផ្លេតតែ5នាទីបើថាវីដេអូដូចវីដេអូធ្វើគ្រួចអានោះ5 6ថ្ងៃអើអីគេក៏ហៅថា schedule យើងមានថ្ងៃសម្រាប់អត់បងអត់មានហ៎បន្តទៀនក៏ត្រូវតែធ្វើអូចាក់ចូលចំណោណាបងប្អូនអើយមួយមាត់ទៅហើយនេះហ៎អានេះបងលីងតណាចាបងលីងតបងប្អូនអានេះរូបមន្តបបធីកស៊ីផាន់គឺគេហៅថាគេដាំបាយក្អមបងប្អូនអានេះដបងយើងបុកម្ទេសនឹងខ្ទឹមសិនណាម៉ែបងប្អូនដើម្បីឲ្យវាបានម៉ត់ល្អបើសិនណាយើងបុកអត់ម៉ត់ទេអត់ចង្អាញ់ទេដូចកសាំងនេះអីយើងឆ្កែទុកសិនមកម្ទេសបើសិនណាជាយើងលីងអត់ឆ្អិនអត់ចង្អាញ់ណាម៉ែបងប្អូនបាទតាមងអីហ៎មកឆ្អិនហ៎មិនឆ្អិនទេអូយខាងនេះມັນបានប្រែផុសប្រែដាក់អំបិលអីទៀតបើយើងអាចដាក់អំបិលដាក់ទៅដូចខ្វះជាតិមិនខ្មិចអត់ទេចាសសុកមិនបាច់ដាក់ក៏បានដាក់បានដាក់ទេមួយហ៎យើងដាក់កសាំងហើយមែនតែប៉ុណ្្នឹងហើយយើងបុកល្ងោបុកល្ងោទឹកលាយអូល្ងោបុកបុកផ្សេងអាចដាក់ចូលក្នុងហ្នឹងហ្មងចាដាក់ស្ករប៊ីចេងអីមកឈ្ងុយអូយចាហ្មងហើយបើយើងស្ទើប្រៃយើងខែមកហុកទៅឲ្យក្រោយទៅអានេះយើងបុកដាក់ល្ងោកំអអីថាវាអានេះហើខ្លាំងហើយដាក់អានេះទៅឲ្យឈ្ងុយអូយបាយខ្វៃខ្វៃព្រួយបងប្អូនហើយនេះបងប្អូនយកលែបាយពេលយើងតាមឲ្យក្តៅចឹងណាគឺយកមកញ៉ាំគឺចង់យកលែតំណងណាដាក់បាយហូបលើឆ្នាំងរងាយហូបអូចង់ជិះដាក់ទឹកទៅឲ្យវាសាបទេបងហ្នឹងហើយអូបើសាបគេមានប្រហុកមានប្រហុកអេអូគេបងដាក់ឲ្យច្រើនអូយជួយបងគេមែនណាអូនណែបងអូយមកកែយើងហាងកុំសក់ទៅមកណាសុំតោះណាជាសាយទៅមកណា
អូខេដល់ហើយឆ្ងាញ់អត់អូឆ្ងាញ់ណាស់ផាចអើយបងប្អូនអើយឃើញតែក្នុងវីដេអូអូខេណាស់ហើយមកពីមួយឆ្នាំមកដល់យើងដាក់បុកម្ទេសរបស់យើងមកបុកម្ទេសកសាំងដាក់ម៉ាត់ឆ្ងាញ់មែនទែនអូខេអរគុណច្រើនបងប្អូននេះអូឆ្ងាញ់មែនទែនបាទនេះអរគុណអរគុណផាចៃមិនរាយរាកាយូណាមកធ្វើម្ហូបទីកោញ៉ាំចឹងទេរាល់ដងគាត់ថតទេត្រូវអត់ថ្ងៃហ្នឹងគឺលឿញ៉ាំបងដកបាត់មកគេអត់ចាំយកចង់